ngàyនេះសូមបន្លំខ្លួនធ្វើជាអភិជនមួយថ្ងៃមកជះលុយដើម្បីញ៉ាំតរីងថ្មីនៅ Starbucks ភេសជ្ជៈដែលកំពុងតែ trending ខ្លាំងជាងគេនោះគឺ matcha tofu ឬមួយក៏យើងហៅថា matcha តៅហ៊ូហើយបើនិយាយពីដើមកណ្ដាលដែលធ្វើឲ្យខ្ញុំចេះញ៉ាំ matcha គឺ Starbucks នឹងឯងឬតែគេញ៉ាំ matcha មិនមែនរសជាតិ matcha ទាំងអស់គឺសុទ្ធតែដូចគ្នាណាបងប្អូនដោយសារតែខ្ញុំចេះញ៉ាំ matcha នៅ Starbucks អញ្ចឹងភេសជ្ជៈ matcha ថ្មីអត់ផុតពី TikTok ឥឡូវខ្ញុំមកសាកដោយខ្លួនឯងមុននឹងខ្ញុំបកស្រាយជាមួយនឹងភេសជ្ជៈមួយកែវនេះខ្ញុំក៏ចង់បញ្ជាក់ដែរថាមនុស្សម្នាក់ៗគឺមានចំណង់ចំណូលចិត្តរសជាតិផ្សេងគ្នាសម្រាប់រសជាតិ matcha tofu កែវនេះពេលដែលយើងញ៉ាំទៅយើងនឹងទទួលបានអារម្មណ៍ប្លែកចេញពីអាតៅហ៊ូនឹងធ្លាប់តែញ៉ាំតរីងដោយគុជដោយចំហួយដល់ពេលលើកនេះគឺញ៉ាំដោយតៅហ៊ូម្ដងមានអីប្លែករបស់គេដែរតែសម្រាប់ខ្ញុំភេសជ្ជៈ matcha មួយកែវនេះញ៉ាំទៅអត់មានក្លិន matcha បងប្អូនមានអារម្មណ៍ថាទៅដោះគោវាដូចរៀងច្រើនជាង matcha អញ្ចឹងវាធ្វើឲ្យបាត់បង់អាក្លិន matcha ហ្នឹងអត់សូវមានឆ្នេះហើយវាធ្វើឲ្យតរីងមួយហ្នឹងវាដូចបាត់បង់ជាមួយនឹងអត្តសញ្ញាណរបស់វាមានន័យថាឈ្មោះភេសជ្ជៈហើយនឹងអាភេសជ្ជៈហ្នឹងដូចវាអត់ស៊ីគ្នាឈ្មោះមាន tofu ដែលយើងញ៉ាំទៅដោយតៅហ៊ូហ្នឹងគឺវាត្រូវឯងបងប្អូនប៉ុន្តែអា matcha នេះវាស្រាខ្លាំងពេកអញ្ចឹងបើសិនជាថែមតែ matcha ឲ្យមានក្លិនឈ្ងុយជាងនឹងតិចទៀតខ្ញុំជឿថាភេសជ្ជៈមួយនេះគឺប្រកាសជាឆ្ងាញ់ជាងនឹងទៀត